ខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាអញ្ចឹងសូមកុំភ្លេចចូលរួមកែសារបងប្រឡប់ផលរបស់វ៉ាសលីនមែននិងចូលរួមលេងហ្គេមកំសាន្តជាច្រើនទៀតដល់អត់កាត់ខ្លែងហ្នឹងហើយដែលទីតាំងគឺនៅតារាងបាល់ទាត់ KB ខ້ອຍណាកាមើលហ៎ដែលកម្មវិធីនោះគឺគេចាប់ផ្ដើមពីម៉ោង8ព្រឹករហូតដល់ម៉ោង8ល្ងាចហ្នឹងហើយអូខេអញ្ចឹងកុំភ្លេចចូលរួមទាំងអស់គ្នា